មកពីខេត្តពោធិ៍សាត់បង អូអេខាងពោធិ៍សាត់អូ ចា ហើយថ្ងៃនេះគឺដំណើរជិះមកម៉ូតូមកពីដាក់ដេពុនអញ្ចឹងហ៎ ចាបង ហើយនឹងនិយាយថាយកម៉ូតូមកប្ដូរយកកង់3ថ្មីត្រូវហ៎ ចាបង បាទហើយមិនដែរ promotion ទទួលបានពីខាងហាង promotion បានដំបូល VIP ហើយនិងផ្លាកលេខបង បានលេខ ចា ហ្នឹងហើយអញ្ចឹងអឺមិនដែរអឺសប្បាយចិត្តទេដែលបានអឺកង់3ថ្មីអញ្ចឹង សប្បាយបងសប្បាយខ្លាំងហ្មង បាទហើយពីមុនធ្លាប់ប្រើហ៎បង ពីមុនអត់ធ្លាប់ប្រើទេតែលើកទី1ហ្នឹងឯងចា ហើយចុះបងប្រុសមិនដែរ ពីមកសប្បាយចិត្ត ហើយធ្លាប់បើកអង្គយ៉ា ធ្លាប់បង គាត់ធ្លាប់ អត់ចាំអីទេបាយចាំជាងរៀនណា បាទ ចឹងហើយអឺអាចទៅផ្ទះបានហើយចឹងមួយទៀតអឺពីចុងក្រោយបងប្រុសបងស្រីមានអឺអឺមតិយោបល់អីដើម្បីណែនាំដល់បងប្អូនយើងប្រើម៉ូតូឬកង់បីចាស់ចង់បានថ្មីណា ចា បាទមានយោបល់ណែនាំអត់ប្រាំប្រាជាបងខ្លះ ចង់ណែនាំទៅបងប្អូនណាដែលចង់ដូរម៉ូតូយកផាសាបដូចខ្ញុំអញ្ចឹងអាចមកទីតាំងហ្នឹងបាន បាទ ព្រោះខាងគាត់ងាយស្រួលទេ បាទ ចាហើយលឿនលឿនរត់ឯកសារឲ្យយើងឡើងលឿនហ្មង បាទ អត់មានឲ្យយើងអង្គុយចាំយូរទេ ហើយ promotion លេខ promotion ផ្លាកលេខហើយនិងដំបូល VIP ឲ្យ បាទ ចា អរគុណច្រើន ចាអរគុណបងចា បាទសុខបាយពេលត្រឡប់ទៅវិញចាំផ្លូវដល់ណា ចាបងចា